ញ៉ាំប៉ាតេជាមួយនឹងមីសួរជាពិសេសមានបន្លែពីមុខទៀតបញ្ចេញស្នាដៃដោយឆេបរតនៈជាមួយនឹងឆេបស្រីរតញ៉ាំមីសួរខ្ញុំថ្ងៃនេះរៀងខ្សោយបន្តិចបន្តិចបងប្អូនមើលទៅអត់សូវពណ៌ល្អប៉ុន្តែរសជាតិវិញឲ្យអួយនិយាយទៅយើងចាប់ដាក់ចានបន្ថែមម្ទេសហុយខ្លួនឯងអញ្ចឹងទៅមួយមុខនេះធ្វើលឿនអត់យូរទេបងប្អូនតែមួយផ្លែតហ្នឹងបានញ៉ាំហើយបាននិយាយពីកូនពៅខ្ញុំចូលចិត្តណាស់អំពុំមីអើយប៉ាតេក៏ចូលចិត្តបន្លែពេញប៉ោះអីហ្នឹងគេញ៉ាំតាំងមួយម៉ាត់ម៉ាត់ហ្មង ថ្ងៃនេះយើងមកធ្វើញាំប៉ាតេអំពុំមិញមានដូចជាប៉ាតេ2កណាត់ធ្វើទៅខ្ទឹមសខ្ទឹមក្រហម ខ្វះអត់បានជាមួយនឹងបន្លែនិងមីសួរយើងនេះឯងនិយាយទៅគ្រាន់ឃើញគ្រឿងផ្សំប៉ុណ្្នឹងតំណងបាត់ហើយជាដំបូងខ្ញុំមកដាក់ដាំទឹកសិនណាបន្ទាប់មកទៀតខ្ញុំមកចិតបន្លែចំពោះបន្លែខ្ញុំថ្ងៃនេះមានជាមួយនឹងស្ពៃក្តោបក៏ដូចជាពីងប៉ោះទៅពីមុខនឹងទេចំពោះស្ពៃក្តោបនេះខ្ញុំហាន់វារៀងវែងៗហើយរៀងតូចៗបងប្អូនបន្ទាប់ពីហាន់ហើយហ្នឹងខ្ញុំចាប់ផ្ដើមមកហាន់ជាមួយនឹងប៉ាតេយើងហើយប៉ាតេនេះខ្ញុំហាន់ជារៀងប្រទេសប្រទេសហ่าបន្ទាប់ពីទឹកពុះល្មមយើងចាប់ផ្ដើមដាក់ប៉ាតេចូលសោះតែម្ដងចំពោះប៉ាតេនេះមុនខ្ញុំយកមកញ៉ាំគឺខ្ញុំដាក់សោះវាឲ្យរៀងឡើងដែរបន្តិចបានខ្ញុំស្រង់ចេញឆ្លៀតពេលហ្នឹងខ្ញុំក៏មកហាន់ជាមួយនឹងពេញប៉ោះយើងទុកឲ្យហើយផងដែរបន្ទាប់ពីហាន់ពេញប៉ោះហើយហ្នឹងប៉ាតេយើងចាប់ផ្ដើមឆ្អិនល្មមហើយយើងចាប់ផ្ដើមស្រង់ចេញអញ្ចឹងទៅបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមមកសោះជាមួយនឹងមីសួរឬក៏តាំងហ៊ុនយើងនេះឯងបងប្អូនខ្ញុំដាក់3ដុំតូចតូចយើងសោះវាមើលតែឆ្អិនទុនហើយយើងចាប់ផ្ដើមស្រង់ចេញដូចគ្នាទៅហើយយើងចាប់ផ្ដើមមកសោះជាមួយនឹងបន្លែមួយមុខទៀតណាចំពោះបន្លែស្ពៃក្តោបនេះគឺខ្ញុំដាក់សោះបងប្អូនខ្ញុំយករៀងឆ្អិនមកសពបអីអញ្ចឹងញ៉ាំមីស៊ូប៉ាតេហ្នឹងបងប្អូនពេលយើងដាក់ជាមួយនឹងបន្លែស្ពៃក្តោបសោះនេះនិយាយពីថាត្រូវជាតិគ្នាឆ្ងាញ់ណាខ្ញុំក៏បានបន្ថែមខ្ទឹមសរួមជាមួយនឹងខ្ទឹមក្រហមផងដែរយើងច្រាមវាឲ្យល្អិតទៅចំពោះខ្ទឹមក្រហមយើងហាន់រៀងប្រទេសស្ដាងស្ដើងជាពិសេសខ្វាត់បានហ្នឹងជាមួយនឹងក្រូចឆ្មាហើយនេះគឺជាគ្រឿងផ្សំយើងទាំងអស់ដែលបានត្រៀមទុករួចរាល់ហ្នឹងបងប្អូនឥឡូវយើងចាប់ផ្ដើមមកធ្វើទាំងអស់គ្នាជាដំបូងខ្ញុំដាក់ខ្ទឹមចូលដាក់ទឹកត្រីប៊ីចេងស្ករសរួមជាមួយនឹងម្ទេសហុយដែរតាមការចូលចិត្តបន្ទាប់មកទៀតខ្ញុំច្របាច់ជាមួយនឹងក្រូចឆ្មាចូលចំនួន2ផ្លែផងដែរនិយាយទៅមួយមុខនេះយើងយករសជាតិវារៀងជូរហឺកាន់តែឆ្ងាញ់ហ្មងពីអ្នកអូនរតនៈហ្នឹងចែកគ្នាភ្លក់សិនមើលតែស្ទើអីយើងថែមគ្រឿងហ្នឹងទៅហើយបន្ទាប់មកទៀតខ្ញុំដាក់បន្លែយើងចូលជាមួយនឹងប៉ាតេតែម្ដងហើយយើងច្របល់គ្រឿងផ្សំទាំងអស់ហ្នឹងឲ្យចូលសព្វជាតិគ្នាល្អចុងក្រោយខ្ញុំបន្ថែមជាមួយនឹងមីសួរឬតាំងហ៊ុនយើងនេះឯងខ្ញុំប្រើកន្ត្រៃកាត់ដែរដើម្បីឲ្យវាខ្លីៗឲ្យស្រួលញ៉ាំបន្ទាប់ពីច្របល់គ្រឿងទាំងអស់ហ្នឹងឲ្យចូលសព្វគ្នាល្អល្មមឆ្ងាញ់ហើយហ្នឹងយើងបន្ថែមជាមួយនឹងជីវ៉ាន់ស៊ុយចុងក្រោយគេដើម្បីឲ្យមានក្លិនកាន់តែឈ្ងុយហើយមានរសជាតិកាន់តែឆ្ងាញ់ផងដែរចុងក្រោយយើងរៀបចំដួសដាក់ចានណាជាការស្រេចហើយចំពោះញ៉ាំមីសួរញ៉ាំនេះអត់មានប្រើជាមួយនឹងទឹកប្រហុកអីទេ សួរឥឡូវយើងចាប់ដាក់ចានញ៉ាំដោយសារខ្ញុំត្រូវថែមម្ទេសចាប់ដើមដួសដាក់ចានបងប្អូនភាសាកូនកូនខ្ញុំអត់សូវចេះហឹរទេបងប្អូនដល់ពេលយើងដាក់ហឹរខ្លាំងអីអញ្ចឹងទៅអាអូនអត់ចេះញ៉ាំតែថែមម្ទេសទាំងអស់គ្នាខ្ញុំថែមជាមួយនឹងម្ទេសហុយក៏ឃើញតំណងបងប្អូន មុខនេះរសជាតិនឹងឆ្ងាញ់ហ្មងអំពុំមិញនឹងហុំមួយចង្កឹះចឹងបានញ៉ាំឆ្ងាញ់អំពុំមិញ រសជាតិវាយើងដាក់រៀងជូរបងប្អូនឆ្ងាញ់មែនតើ អំពុំមិញផាត់លើអស់ពីរហើយអំពុំមិញ ពេញប៉ា ប៉ះអំពុំមិញ អេ ចេះអូនចចេះញ៉ាំហើយ បាននិយាយពីអាបងណាច្រឡំមាត់ប៉ាតេជាមួយនឹងផាត់លើរហូត ហើយកលេចមើលកូនពៅវិញញ៉ាំឡើងពេញពេញមាត់ហ្មងឆ្ងាញ់គេណាអំពូមីងអើយលើកមេដៃផងអីផងសម្រាប់វីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាមានខុសឆ្គងទាំងណាក៏សូមការអធ្យាស្រ័យពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរអរគុណជម្រាបលា។